តោះឥឡូវត្រឡប់ជួបគ្នាសាជាថ្មីម្ដងទៀតហើយថ្ងៃនេះមានវីដេអូចង់ចែករំលែកមួយពីការដូរថ្ម iPhone 12ណាដែលយើងរក្សាក្បាលថ្មស៊ីនកុំឲ្យវាលុតបាក់តេរី message អញ្ចឹងណាបាក់តេរី unknown part អញ្ចឹងយើងត្រូវរក្សាក្បាលថ្មដើមវាក្បាលថ្មស៊ីនអញ្ចឹងមានន័យថាយើងដូរថ្មថ្មីប៉ុន្តែយើងប្រើក្បាលថ្មចាស់របស់ Apple ដែរអញ្ចឹងណាថ្មក្បាលថ្មស៊ីនហើយដល់ពេលយើងដូរបែបនេះទៅវាអត់លោតបាក់តេរី message ទេហើយបើករណីយើងអត់ចង់ដូរបែបនេះទេយើងកុំឲ្យញ៉េញយើងដូរថ្មយកហ្មងអញ្ចឹងណាព្រោះប្រភេទថ្មមួយទៀតវាមានក្បាលមកស្រាប់ជាមួយថ្មហ្មងហើយថ្មដែលខ្ញុំដូរឲ្យភ្ញៀវនេះគឺប្រភេទថ្មដែលអត់មានក្បាលណាតម្រូវដាក់ក្បាលស៊ីនរបស់ Apple វិញហើយមួយទៀតបើយើងដូរថ្មប្រភេទក្បាលស៊ីននេះវាទាមទារ write program ណាបានឡើងថ្មដល់100%បើយើងអត់ write program ទេថ្មវានៅតែភាគរយចាស់ដែរណាព្រោះថាថ្មចិត្តជាងនៅចិត្តជាងដែរណាចុះបើយើងចង់ឡើងដល់100%ទៅបុក program ថ្មីហើយថ្មប្រភេទដែលខ្ញុំដូរឲ្យភ្ញៀវគឺប្រភេទថ្មឡើងអំពែថ្មដើមឯងតែ2000ជាងទេហើយថ្មដែលខ្ញុំដូរឲ្យភ្ញៀវនេះគឺប្រភេទឡើងដល់3000ជាងជាមិនថាថ្មវាកើនទំហំឯងវាឡើងអំពែហើយវាកាន់ថ្មជាងមុនណាអញ្ចឹងការប្រើប្រាស់របស់យើងក៏បានយូរតាមនឹងដែរសម្រាប់បងប្អូនដែលចង់ដូរថ្មទៅកុំឲ្យលោតបាក់តេរី message ណាអាចយកមកដូរនៅកន្លែងខ្ញុំបាននៅទីតាំងផ្សារតូចទូស្កែហើយមិត្តជាងដែលខ្វះឧបករណ៍ដូរឯងអាចមើលមកដូរកន្លែងខ្ញុំទៅខ្ញុំគិតតម្លៃល្អឲ្យតែជាងនេះឯងណាគាត់ថាបើចង់ខ្ជិលធ្វើឲ្យគេដូរឲ្យចង់ដូរខ្លួនឯងណាអញ្ចឹងទិញឧបករណ៍យកមកធ្វើទៅអឺទិញក្បាលកែ100ថ្មមួយក្បាលផ្សារជើងថ្មហើយនិងឧបករណ៍កែ100ណាអញ្ចឹងវាមាន3តែធ្វើថ្មបានមួយអញ្ចឹងណាហើយវីដេអូខ្ញុំនិយាយបង្ហាញអត់ច្រើនដែរអញ្ចឹងគាត់ថាបើខំថាបងប្អូនមើលទៅរៀងយល់ណាព្រោះខ្ញុំធ្វើរៀងមួយមួយដែរថារៀងកាត់ខ្លះដែរវីដេអូដាក់រៀងញាប់តិចដែរសារបើយើងដាក់វីដេអូពេញវារៀងយូរដែរអញ្ចឹងរៀងចាយពេលហើយមកដល់តនេះយើងកាប់ជើងកែ100មកកាប់ជាមួយនឹងឧបករណ៍ដែលយើងកែ100ណាជាងយើងកែដាក់100%ទៅសារយើងដូរថ្មថ្មីអញ្ចឹងយើងដាក់100%ទៅហើយចំនួនសាកយើងដាក់ទៅ0ទេសារតែយើងថ្មថ្មីជិលដាក់ចំនួនសាកច្រើនដងណាយើងដាក់បែបនេះមកតើបើយើងកែ100ហើយយើងយកថ្មទៅកັບជាមួយទូរស័ព្ទណាកັບជាមួយទូរស័ព្ទចាប់ក្រងចូលទៅដើម្បី write program ណាតែបើយើងអត់ write program ទេវាអត់ឡើងភាគរយទេវាអត់ឡើងដល់100%ពេលយើងដោះអាក្បាលថ្មនឹងវិញគឺនៅភាគរយដើមណាអញ្ចឹងវាយើង write program ចប់បែបនេះហើយយើងយកមក activate វាមកហើយយើងចាប់ដើមតេស្តទៅលើថ្មណាវាឡើងភាគរយ100%យើងចង់បានទាំងអត់ព្រោះយើងកំណត់ថ្មយើងកំណត់100%អញ្ចឹងមានថាយើងពេលយើង flash program ថ្មីចូលទៅក៏វាឡើងថ្ម100%ដែរបើថាយើងចង់បាន8ជាងក៏បានដែរយើងកំណត់ភាគរយថ្មនៅលើក្បាលថ្មដាក់តែ8ជាងទៅពេលយើងរាយហើយក៏វាឡើង8ជាងដែរអញ្ចឹងណាអញ្ចឹងយើងមកមើលជាក់ស្ដែងពេលយើងរាយចប់ណាអញ្ចឹងដឹងថាភាគរយយើងឡើងបាន100%ដែលយើងកំណត់នឹងអត់អញ្ចឹងភាគរយវាគឺឡើង100%ពេញហ្មងហើយគឺចូល general ហើយ layout ហ្នឹងក៏វានៅក៏វាអត់លោតបាក់តេរី message ដែរអញ្ចឹងណាបាក់តេរី message ឬក៏ no part ណាអញ្ចឹងរកការដោះដូរថ្មឡើយខ្ញុំហើយដូរអេក្រង់ខ្ញុំ free ស្កុតរៀបទៅថ្មីមកជូនភ្ញៀវមិនគិតលុយទេ free ឲ្យស្កុតអត់ល្អ